ាទសូមជម្រាបសួរប្រិយមិត្តទស្សនិកជនដែលកំពុងទស្សនាកម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់ៗសម្រាប់ថ្ងៃពុធទី26ខែកញ្ញាឆ្នាំ2018នេះរួមមានលោកសខេរំលឹកថាបកកណ្ដាលអំណាចជាអ្នកចង់បានប្រជាធិបតេយ្យអាមេរិកជំរុញអ្នកវិនិយោគរបស់ខ្លួនសម្លឹងពីឱកាសវិនិយោគវិស័យកសិកម្មនៅកម្ពុជាតុលាការកាត់ទោសមន្ត្រីអាត់ហុកឲ្យជាប់ពន្ធនាគារម្នាក់5ឆ្នាំក្នុងសំណុំរឿងលោកកឹមសុខាបាទរួមទាំងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនទស្សនិកជនជាបន្តបន្ទាប់បាទលំដាប់តទៅនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាបាទលោកនាងគណៈបកកណ្ដាលអំណាចនៅតែបង្ហាញឆន្ទៈថាខ្លួនកំពុងអនុវត្តតាមគោលការណ៍ប្រជាធិបតេយ្យដ៏ពេញលេញមួយតាំងពីដើមរៀងមកគណៈក្រុមប្រទេសលោកសេរីកំពុងដាក់សម្ពាធករណីនេះអ្នកតាមដានរំលឹកថាអ្នកនយោបាយខ្មែរគួរតែចេះទទួលស្គាល់ការពិតហើយស្វែងរកដំណោះស្រាយនយោបាយដើម្បីបញ្ជៀសកម្ពុជាពីទណ្ឌកម្មអន្តរជាតិបាទព័ត៌មាននេះរាយការណ៍ដោយលោកញឹមសុខុនរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងអះអាងថាគណៈបកកណ្ដាលអំណាចជាអ្នកផ្ដួចផ្ដើមឲ្យមានការបើកលំហប្រជាធិបតេយ្យនៅកម្ពុជាផ្ទុយពីការវាយប្រហាររបស់មជ្ឈដ្ឋានប្រឆាំងក្នុងពិធីជួបជាមួយនឹងសកម្មជននៅខេត្តបាត់ដំបងកាលពីថ្ងៃទី23ខែកញ្ញាលោកសខេងបានថ្លែងថាមជ្ឈដ្ឋានប្រឆាំងបានចោទប្រកាន់គណៈបកប្រជាជនកម្ពុជាថាបានធ្វើឲ្យលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដើរថយក្រោយលោកបានបញ្ជាក់ថាការរិះគន់បែបនេះខុសពីការពិតបើយើងមិនចង់បានប្រជាធិបតេយ្យយើងមិនចង់បានសុខសន្តិភាពបញ្ចប់សង្គ្រាមរួមជាតិអភិវឌ្ឍទេយើងមិនអាចចរចាបានទេឆ្នាំ91មិនមែនមកពីសហភាពសូវៀតលាយបានយើងងាកមកចរចាវាមិនមែនអញ្ចឹងបើតាមលោកសខេងដោយសារតែគណៈបកប្រជាជនកម្ពុជាចង់ឲ្យមានលំហប្រជាធិបតេយ្យនៅកម្ពុជាទើបគណៈបកនោះបើកឱកាសឲ្យមានគណៈបកច្រើនចូលរួមប្រកួតប្រជែងការបោះឆ្នោតនិងបើកឲ្យមានសារព័ត៌មានសេរីដូចបច្ចុប្បន្នមេដឹកនាំបកកណ្ដាលអំណាចរូបនេះបានវាយប្រហារចំចំថាគណៈបកប្រឆាំងទៅវិញទេជាអ្នកបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាតាមរយៈដឹកនាំធ្វើបាតកម្មប្រឆាំងលទ្ធផលបោះឆ្នោតកន្លងទៅនិងបង្កើតបដិវត្តពណ៌ផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់តំណាងរាជគណៈបកប្រឆាំងដែលត្រូវបានគេរំលាយលោកអ៊ូចាន់រ័ត្នបាននិយាយថាការតវ៉ាកន្លងទៅលោកថាជាសេរីភាពបញ្ចេញមតិធានាដោយរដ្ឋធម្មនុញ្ញអតីតតំណាងរាជគណៈបកប្រឆាំងរូបនេះអះអាងថាការដែលគណៈបកកាន់អំណាចធ្វើច្បាប់រំលាយគណៈបកសង្គ្រោះជាតិមុនរកឃើញកំហុសនោះលោកថាជាចេតនាសម្លាប់ប្រជាធិបតេយ្យមិនមែនបើកលំហប្រជាធិបតេយ្យនោះឡើយខ្ញុំយល់ថាបកកាន់អាចការពារអំណាចទៅវិញទេមិនមែនការពារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាអ្នកវិភាគបញ្ហាសង្គមលោកហងវិទូបានលើកឡើងថារបបនយោបាយនៅកម្ពុជាពេលនេះបានធ្វើឲ្យលំហប្រជាធិបតេយ្យរួមតូចលោកជំរុញឲ្យអ្នកនយោបាយខ្មែរគួរឈប់សាច់ទឹកដាក់គ្នាហើយទទួលស្គាល់ការពិតស្វែងរកដំណោះស្រាយនយោបាយដើម្បីបញ្ជៀសកម្ពុជាកុំឲ្យរងការដាក់ទណ្ឌកម្មពីសហគមន៍អន្តរជាតិនៃប្រទេសលោកសេរីឥឡូវនេះការអនុវត្តច្បាប់វាហាក់បីដូចជាច្បាប់នៅក្នុងប្រទេសកម្ពុជាហ្នឹងគឺនៅក្រោមអំណាចរបស់អ្នកគ្រប់គ្រងអញ្ចឹងយើងមើលឃើញថាប្រជាធិបតេយ្យវាហាក់បីដូចជាដើរបញ្ច្រាស់ហើយនឹងដើរឆ្ងាយពីគោលនៃរដ្ឋធម្មនុញ្ញដែលយើងបានចែងសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបាននាំមុខគេគម្រាមពីវិធានការដាក់ទណ្ឌកម្មដល់រដ្ឋាភិបាលកម្ពុជាបើមិនស្ដារប្រជាធិបតេយ្យឡើងវិញដោយទាមទារឲ្យបើកផ្លូវឲ្យគណៈបកប្រឆាំងបានចូលរួមប្រឡូកក្នុងឆាកនយោបាយឡើងវិញដោយគ្មានការគម្រាមកំហែងនិងត្រូវសងមកវិញនៅអាសនៈឃុំសង្កាត់របស់គណៈបកប្រឆាំងនេះមកវិញ
បាទលោកនាងព័ត៌មានជាបន្តនៅពេលនេះគឺសហរដ្ឋអាមេរិកបានជំរុញទៅកាន់អ្នកវិនិយោគរបស់ខ្លួនចិន20ក្រុមហ៊ុនឲ្យសម្លឹងពីឱកាសវិនិយោគលើវិស័យកសិកម្មកម្ពុជាខណៈមើលឃើញថាកសិកម្មកម្ពុជាបានងើបឡើងបន្តិចហើយក្រុមហ៊ុនខ្លួនអាចជួយឲ្យកសិកម្មប្រទេសនេះខ្លាំងក្លាបានរដ្ឋាភិបាលនិងអ្នកធ្វើការផ្នែកកសិកម្មគាំទ្រចំពោះការវិវត្តថ្មីនេះបាទសូមទស្សនាសេចក្តីរាយការណ៍របស់ខ្ញុំបាទដូចតទៅស្ថានទូតអាមេរិកប្រចាំកម្ពុជាបានជំរុញទៅកាន់ក្រុមហ៊ុនអាមេរិកចិត20ក្រុមហ៊ុនឲ្យស្វែងយល់ពីកសិកម្មកម្ពុជាដោយសង្ឃឹមថានឹងអាចឈានទៅដល់ការធ្វើពាណិជ្ជកម្មជាមួយគ្នាផងដែរនៅព្រឹកថ្ងៃទី26កញ្ញានេះស្ថានទូតអាមេរិកនិងសភាពាណិជ្ជកម្មអាមេរិកប្រចាំកម្ពុជាបានរៀបចំវេទិកាពាណិជ្ជកម្មមួយដែលផ្តោតទៅលើវិស័យកសិកម្មកម្ពុជាដើម្បីជួយឲ្យក្រុមហ៊ុនអាមេរិកមានការយល់ដឹងស៊ីជម្រៅទៅលើវិស័យនេះហើយស្វែងរកមើលអនាគតដៃគូវិនិយោគនិងពាណិជ្ជកម្មដ៏មានសក្តានុពលមួយក្រុមហ៊ុនអាមេរិកទាំង16ដែលបានចូលរួមក្នុងកម្មវិធីនេះរួមមាន 3M, Absolute Packing and Automation, Cargill, Schumet USA, Hydro Terminal Corporation, Interwest និងក្រុមហ៊ុន Syngenta ជាដើមថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានបន្ទាប់ពីបើកវេទិកានៅព្រឹកនេះឯកអគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជាលោក William Hay ថានៅប៉ុន្មានឆ្នាំចុងក្រោយនេះវិស័យកសិកម្មកម្ពុជាហាក់មានកំណើនយឺតលើពីនេះទៀតត្រូវប្រឈមទៅនឹងការប្រកួតប្រជែងជាមួយនឹងប្រទេសនៅក្នុងតំបន់ទៀតផងដែលចាំបាច់ត្រូវការបច្ចេកទេសកសិកម្មទំនើបនិងទីផ្សារធំដើម្បីឲ្យកសិកម្មកម្ពុជាអាចឈានទៅប្រកួតប្រជែងបានហើយអាមេរិកគឺជាអ្នកវិនិយោគមួយដែលមានអ្វីទាំងនេះAnd so we hope that today is the beginning of a new ban phasikam chap daam nei damnai ka robos yeung pi pi mon yeung thlop ta nom robos chaing tanei chaing kasakam ni phalatphol kasakam chaing teu nei knong ruphiep ta robos thauk thauk robos dae ni kunnapheap bisau lo hai alau yeung chien dol kamrat muoy ni knong ka nom chaing phalatphol kasakam nu nei knong kamrat muoy dae mien tamlai phuok ke tha vi kunnapheap lo hai yeung ri ni nang chuoy nei knong ruong ni we hope that's what happens out of today'sតំណាងក្រុមហ៊ុនទាំង16នឹងជាអនុប្រធានប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកនៃក្រុមហ៊ុនផលិតនិងចែកចាយកសិកម្មរបស់អាមេរិក Cargill លោក Bruce W. Blackman មានប្រសាសន៍ប្រាប់ក្រុមអ្នកសារព័ត៌មានថាពេលនេះក្រុមហ៊ុនលោកកំពុងពិនិត្យមើលពីផលិតផលកសិកម្មមួយចំនួនរបស់កម្ពុជាដែលអន្តរជាតិកំពុងត្រូវការដែលអាចឲ្យក្រុមហ៊ុនលោកជួយដល់កសិករខ្មែរក្នុងការបង្កើនបច្ចេកទេសដើម្បីដល់កម្រិតគុណភាពអន្តរជាតិដែលអាចទទួលយកបានដូច្នេះត្រូវជួយកសិករទាំងនោះឲ្យផលិតបាននូវផលិតផលដែលត្រូវស្តង់ដារពិភពលោកដែលសហរដ្ឋអាមេរិកក្រុមហ៊ុនអាមេរិកនិងអង្គការអន្តរជាតិគួរតែជួយកសិករទាំងនោះឲ្យផលិតបាននូវគុណភាពទាំងនោះហើយយើងអាចយកវាទៅលក់នៅទូទាំងពិភពលោកដែលយើងក៏បានថាផលិតផលទាំងនោះសុវត្ថិភាពរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មលោកស្រីចំនិមលបានថ្លែងក្នុងវេទិកានោះដោយគាំទ្រចំពោះការរៀបចំវេទិកានេះដោយថាការវិនិយោគរបស់ក្រុមហ៊ុនអាមេរិកមិនត្រឹមតែជួយរក្សាចំណូលរបស់កសិករកម្ពុជានោះទេគឺបានធ្វើឲ្យចំណូលរបស់ពួកគេកើនឡើងផងដែរខណៈលោកស្រីអះអាងថារដ្ឋាភិបាលកម្ពុជាមានគោលនយោបាយអនុគ្រោះច្រើនដល់អ្នកវិនិយោគអនុប្រធានសហព័ន្ធស្រូវអង្ករកម្ពុជាលោកហ៊ុនឡាក់គាំទ្រចំពោះការរៀបចំវេទិកានេះដោយថាប្រសិនជាផលិតផលកសិកម្មកម្ពុជាអាចចូលទៅកាន់ទីផ្សារអាមេរិកកាន់តែច្រើននោះវានឹងអាចផ្ដល់ប្រយោជន៍ច្រើនដល់កម្ពុជាក្នុងនាមប្រទេសដែលមានសក្តានុពលផលិតកសិកម្មគឺត្រូវការទីផ្សារប្រសិនណាជាយើងខ្វះទីផ្សារគឺខ្វះនឹងមិនមានអ្នកផលិតទេតែប្រសិនជាយើងមានទីផ្សារអ្នកផលិតនឹងខិតខំប្រឹងផលិតខ្ញុំគិតថាល្អទៅតាមសេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតអាមេរិកសមាជិកប្រតិភូពាណិជ្ជកម្មអាមេរិកនិងសិក្សាពីវិស័យផ្សេងៗទាក់ទងទៅនឹងកសិកម្មកម្ពុជាដូចជាស្រូវអង្ករ
ចំណីសត្វបសុសត្វនិងវារីវប្បកម្មជាមួយនឹងក្រុមអ្នកជំនួញក្នុងស្រុកនឹងចុះទៅកាន់ទីតាំងផលិតកម្មដោយផ្ទាល់ផងដែរចាប់ពីថ្ងៃទី26ដល់ថ្ងៃទី27កញ្ញានេះយោងតាមក្រសួងពាណិជ្ជកម្មក្នុងឆ្នាំ2017វិស័យកសិកម្មបានរួមចំណែកនៅក្នុងផលិតផលក្នុងស្រុក GDP 24.9% ខណៈឧស្សាហកម្មមាន 32.9% និងសេវាកម្មមាន 42.2% វិស័យកសិកម្មគឺជាសសរស្តម្ភដ៏សំខាន់មួយនៃសេដ្ឋកិច្ចកម្ពុជាដោយសារតែជាង 80% នៃប្រជាជនកម្ពុជារស់នៅតំបន់ជនបទគឺជាកសិករបាទលោកនាងនៅថ្ងៃនេះដែរតឡាការកំពូលក៏បានបើកសវនាការលើបណ្ដឹងរបស់អគ្គលេខាធិការរងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកនីចារ្យាតេតិនតឹងសំណុំរឿងបរិហាកេរដែលប្តឹងដោយមន្ត្រីតឡាការនៅក្នុងខេត្តសៀមរាបក្រោយពីសវនាការចិត្ត1ម៉ោងលោកនីចារ្យាបានស្នើទៅតឡាការឲ្យទម្លាក់ចោលបទចោទប្រកាន់លើរូបលោកគណៈតឡាការនឹងប្រកាសសាលដីកានៅថ្ងៃទី1ខែតុលាខាងមុខនេះបាទព័ត៌មាននេះរាយការណ៍ដោយកញ្ញាខាន់លក្ខិណាអគ្គលេខាធិការរងក៏ជបលោកនីចារ្យានៅថ្ងៃនេះស្នើទៅតុលាការកំពូលទម្លាក់បទចោទប្រកាន់លើរូបលោកក្នុងសំណុំរឿងបទបរិហាកេរជាសាធារណៈដែលប្តឹងដោយមន្ត្រីតុលាការខេត្តសៀមរាបពីររូបកាលពីថ្ងៃទី14ខែធ្នូឆ្នាំ2016សាលាធរបានសម្រេចឲ្យលោកនីចារ្យាជាប់ពន្ធនាគារចំនួន6ខែនិងពិន័យជាប្រាក់ចំនួន6លានរៀលដោយការសម្រេចរបស់សាលាដំបងរាជធានីភ្នំពេញដែរពាក់ព័ន្ធនឹងបណ្ដឹងរបស់មន្ត្រីតុលាការខេត្តសៀមរាបដែលប្តឹងលោកពីបទបរិហាកេរដោយមិនសុខចិត្តការសម្រេចនេះលោកនីចារ្យាបានប្តឹងសាទរមកតុលាការកំពូលនៅថ្ងៃនេះតុលាការកំពូលបានបើកសវនាការលើបណ្តឹងសាទររបស់លោកនីចារ្យាក្នុងសំណុំរឿងបទបរិហាកេរជាសាធារណៈក្នុងបន្ទប់សវនាការលោកនីចារ្យាប្រាប់ទៅក្រុមប្រឹក្សាជំនុំជម្រះនៃតុលាការកំពូលថាភស្តុតាងមួយចំនួនដែលបានបណ្តឹងបានដាក់ទៅតុលាការទាំងអស់គឺរកមិនឃើញកំហុសរបស់លោកនោះឡើយលោកស្នើទៅក្រុមប្រឹក្សាជំនុំជម្រះឲ្យទម្លាក់បទចោទប្រកាន់លើរូបលោកដែលតុលាការថ្នាក់ក្រោមបានសម្រេចឲ្យលោកជាប់ពន្ធនាគារ6ខែនិងពិន័យជាប្រាក់ចំនួន6លានរៀលវិញនោះបន្ទាប់ពីសវនាការជិត1ម៉ោងប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃតុលាការកំពូលបានសម្រេចលើកពេលប្រកាសសាលដីកាទៅថ្ងៃទី1ខែតុលាខាងមុខនេះប្រាប់អ្នកសារព័ត៌មាននៅក្រៅរបងតុលាការលោកនីចារ្យាលើកឡើងថាលោកធ្វើសន្និសីទសារព័ត៌មានទាំងនៅខេត្តសៀមរាបនិងនៅរាជធានីភ្នំពេញគឺលោកមិនបានបរិហាកេរជាសាធារណៈមន្ត្រីតុលាការដោយការចុះផ្សាយរបស់សារព័ត៌មាននោះទេអ្វីដែលខ្ញុំបានធ្វើហ្នឹងគឺខ្ញុំអត់មានទៅចោទប្រកាន់លោកមន្ត្រីតុលាការទាំងពីរថាទៅបានដែលប្រព្រឹត្តបទល្មើសព្រហ្មទណ្ឌណាមួយអីទេគឺគ្រាន់តែយើងចង់ឲ្យទៅខាងឧត្តមព្រំប្រសាអង្គចៅក្រមហ្នឹងគាត់ជួយពិនិត្យមើលអំពីនីតិវិធីនឹងឡើងវិញហើយបើមានខុសឲ្យគាត់ជួយអន្តរាគមន៍កុំឲ្យប្រជាជនគ្នារងគ្រោះតែប៉ុណ្្នឹងតាបាទហ្នឹងគឺខ្ញុំបានបញ្ជាក់ជូនអង្គសវនាការឲ្យប្រធានគ្រប់គ្រងផ្នែកអង្កេតនៅអង្គការលីកដូលោកអំសំអាតដែលបានចូលរួមស្ដាប់សវនាការនាថ្ងៃនេះមានប្រសាសន៍ថាការដែលលោកនីចារ្យាដាក់ពាក្យបណ្ដឹងទៅក្រុមប្រឹក្សាអង្គចៅក្រមក្រសួងយុតិធធអគ្គប្រធានអាជ្ញាអមស្លាវធដើម្បីស្នើឲ្យស្ថាប័នទាំងអស់នោះពិនិត្យមើលចំពោះការអនុវត្តច្បាប់ពាក់ព័ន្ធនឹងការចាប់ខ្លួនប្រជាពលរដ្ឋដាក់ពន្ធនាគារតែប៉ុណ្ណោះនៅផ្លូវច្បាប់ដូចជាអនមានអីខុសទេហើយក៏មិនតាក់ទងនឹងបាត់បរិហាបង្កាច់គេអីនឹងដែរ
ហើយមួយទៀតតកតងនឹងបរិហាគេបើយើងមើលលើកឡើងនៅក្នុងនេះគឺទាំងមេធាវីទាំងលោកនីចយាគាត់ទទួលស្គាល់អាខ្សែអាត់មួយដែលដើមម្ដងរត់វេននេះដាក់ទៅតុលាការនៅក្នុងខ្សែអាត់ហ្នឹងវាហាក់បីរកបាត់ល្មើសនេះតកតងនឹងបរិហាគេជាសាធារណៈហ្នឹងវាអត់មានទេទៀតបាទហើយអញ្ចឹងសួរថាតើវាអាចចោតប្រកាន់ទៅលើរូបគាត់បានទេអញ្ចឹងខ្ញុំគ្រាន់តែមានសេចក្តីសង្ឃឹមថាតុលាការកំពូលនឹងអាចពិចារណាក្នុងការតម្លាក់ការចោតប្រកាន់ដោយសំណុំពររបស់លោកនីចរិយានិងមេធាវីរបស់គាត់លោកនីចរិយាត្រូវបានលោកសុកកៅបណ្ឌិតព្រះរាជអាជ្ញារងនិងចៅក្រមស៊ើបអង្កេតលោកគីរធីប្តឹងពីបទបរិហាគេជាសាធារណៈនិងផ្សព្វផ្សាយព័ត៌មានមិនពិតបន្ទាប់ពីលោកថ្លែងរិះគន់មន្ត្រីតុលាការខេត្តសៀមរាបក្នុងករណីវិវាទដីធ្លី1រវាងប្រជាពលរដ្ឋនិងសហគមន៍តាខ្មៅអភិវឌ្ឍកសិកម្មនិងឧស្សាហកម្មនៅឃុំកន្ទួតស្រុកស្វាយលើខេត្តសៀមរាបក្នុងសន្និសីទសារព័ត៌មានមួយកាលពីថ្ងៃទី12ខែឧសភាឆ្នាំ2015បានលើនាងគ្រាន់តែនៅក្នុងខែកញ្ញានេះរដ្ឋាភិបាលថ្មីដឹកនាំដោយគណៈបកប្រជាជនបានតែងតាំងមន្ត្រីជាទីប្រឹក្សាជាង200នាក់បន្ថែមទៀតពលគឺបន្ថែមទៅលើការតែងតាំងពីមុនដែលមានចំនួន300នាក់រួចមកហើយអ្នកជំនាញផ្នែកអភិបាលកិច្ចនិងសង្គមរិះគន់ថាការតែងតាំងទីប្រឹក្សាច្រើនហាក់មិនសូវមានប្រយោជន៍នោះទេព្រោះបញ្ហាសង្គមជាច្រើននៅតែកើតមានដដែលបាទព័ត៌មាននេះរាយការណ៍ដោយលោកពេជ្រចម្រុងប្រមុខរដ្ឋស្ដីទីលោកសាយឈុំបានចេញប្រតិក្រិតដោយបង្គប់ឲ្យតែងតាំងទីប្រឹក្សារដ្ឋាភិបាលដល់ទៅជាង200នាក់តាមសំណើរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប៉ុន្តែអ្នកជំនាញអភិបាលកិច្ចថាមិនសូវមានប្រយោជន៍នៅក្នុងប្រតិក្រិតចុះកាលពីថ្ងៃទី22ខែកញ្ញាដែល VOD ទើបតែទទួលបាននៅថ្ងៃនេះលោកសាយឈុំបានបង្គប់ឲ្យតែងតាំងទីប្រឹក្សារដ្ឋាភិបាលចំនួន207នាក់ដែលពួកគេនឹងមានឋានៈស្មើនឹងអបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីរដ្ឋលេខាធិការនិងអនុរដ្ឋលេខាធិការអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមលោកបណ្ឌិតមាននិយល់ថាការតែងតាំងទីប្រឹក្សាច្រើនបែបនេះហាក់មិនសូវមានប្រយោជន៍នោះទេដោយលោកចៅសួរទៅលើទូនីតិនិងសមត្ថភាពរបស់មន្ត្រីទាំងនោះថាតើពួកគេបំពេញមុខងារអ្វីខ្លះនិងចាំបាច់កម្រិតណាលោកថារដ្ឋាភិបាលនឹងខាតបង់ថវិកាជាតិដើម្បីចំណាយទៅលើពួកគេប្រសិនបើការតែងតាំងផ្អែកទៅលើប្រវត្តិដែលថាពួកគេគឺជាសមាជិកគណៈបកកណ្ដាលអំណាចឬដើម្បីឲ្យពួកគេមានទូនីតិនៅក្នុងការងាររដ្ឋរដ្ឋាភិបាលមិនបានបង្ហាញឲ្យបានជាក់លាក់ថាតើទីប្រឹក្សាទាំង200ឬ300នឹងត្រូវបំពេញទូនីតិផ្នែកអីខ្លះហើយតើចំនួននៅក្នុងផ្នែកនីមួយមួយនឹងវាសមស្របទេចំនួនវាច្រើនទេឬក៏តិចទេបាទហើយរឿងសំខាន់មែនតើនោះគឺសមត្ថភាពរបស់ទីប្រឹក្សាបាទបើផ្ដោតយោបល់ទៅឲ្យរដ្ឋាភិបាលប៉ុន្តែបើសិនជាទីប្រឹក្សានឹងយកបញ្ចូលទៅក្រន់បានត្រឹមតែបញ្ចូលទៅតំណែងដាក់តំណែងឲ្យមានតំណែងកាន់ទៅដោយសារតែនឹងឯងជាសមាជិកបកមិនអាចបោះបង់ចោលអីបានយកទៅដើម្បីទៅទីប្រឹក្សារដ្ឋនោះអានឹងវាសិតតែជារឿងខាតបង់ហើយវាក្រន់តែជាវិធីសាស្ត្រក្នុងការយកមនុស្សទៅចិញ្ចឹមជួយចិញ្ចឹមគ្នាទៅប៉ុណ្្នឹងណាប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យយល់ថាការតែងតាំងទីប្រឹក្សារដ្ឋាភិបាលកាលពីអាណត្តិមុនហាក់មិនសូវមានប្រយោជន៍នោះទេ
ដែលលោកថាបញ្ហាសង្គមមួយចំនួនមិនត្រូវបានដោះស្រាយដូចជាបញ្ហាទំនាស់ដីធ្លីវិវាទការងារនិងបញ្ហាកម្មករជាដើមយ៉ាងណាក៏ដោយលោកថាការតែងតាំងទីប្រឹក្សារដ្ឋាភិបាលនេះអាចមានប្រយោជន៍ប្រសិនបើពួកគេបានចូលរួមផ្តល់យោបល់ល្អៗនិងមានប្រសិទ្ធភាពការងារពិតប្រាកដការតែងតាំងទីប្រឹក្សាជំនួយការច្រើនឯកការបើជាគំមានប្រយោជន៍ដែរគំមានប្រយោជន៍ដែលសារតែអីដែលសារតែបញ្ហាមួយចំនួនដែលជាប់គាំងមិនបានអស់តែជារឿងកំណត់ឯកលីរឿងមានប្រសិទ្ធភាពការងារមានកម្រិតខ្ពស់ទៅមិនបញ្ហាអីទេប៉ុន្តែបើសិនជាអត់ទេតំណែងទីប្រឹក្សាច្រើនគ្រាន់តែជារឿងមួយដែលគេថាអាចទៅខ្វះគ្រាន់តែល្អមើលVOD មិនអាចតាក់ទងសូមព័ត៌មានពីអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានបានទេចំពោះបញ្ហានេះកាលពីពាក់កណ្ដាលខែកញ្ញាកន្លងទៅរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានតែងតាំងមន្ត្រីដល់ទៅជិត300នាក់ឲ្យធ្វើជាទីប្រឹក្សាផ្ទាល់ជាជំនួយការជាលេខានិងជាសមាជិកនៅក្នុងក្រុមពិធីការនៅក្នុងខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីផងដែរបាទទស្សនវិជ្ជាកាលពីម្សិលមិញក្រសួងរៀបចំដែនដីបានជំរុញទៅឲ្យក្រុមហ៊ុនពុះដីលោលក់មកសុំច្បាប់អនុញ្ញាតតាមប្រកាសស្ដីពីការអភិវឌ្ឍដីដោយថាអាចនឹងប្រឈមទណ្ឌកម្មរហូតអាចបញ្ជូនសំណុំរឿងទៅកាន់តុលាការផងអ្នកប្រកបអាជីវកម្មដីធ្លីសំណូមពរឲ្យមានការអនុវត្តប្រកបដោយតម្លាភាពនិងមានការគោរពច្បាប់ដូចគ្នាបាទព័ត៌មាននេះរាយការណ៍ដោយលោកហ៊ុនវុធីអ្នកប្រកបអាជីវកម្មដីធ្លីជំរុញឲ្យក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់អនុវត្តប្រកាសប្រកបដោយតម្លាភាពបន្ទាប់ពីការផ្សព្វផ្សាយប្រកាសស្ដីពីការអភិវឌ្ឍដីដោយតម្រូវឲ្យអ្នកពុះដីលោលក់ត្រូវមកសុំច្បាប់អនុញ្ញាតប្រធានសមាគមអ្នកវាយតម្លៃនិងភ្នាក់ងារអចលនវត្ថុកម្ពុជាលោកគឹមហៀងគាំទ្រចំពោះវិធានការរបស់ក្រសួងប៉ុន្តែសូមឲ្យកំណត់ឲ្យបានច្បាស់លាស់ព្រោះបារម្ភថ្លៃចំណាយកើនច្រើនជាងមុនបាទយើងគាំទ្រម្ដងបាទយើងបារម្ភថាខ្លាចការចំណាយពួកគាត់កើនច្រើនជាងមុនហើយសេចក្តីប្រកាសហ្នឹងសូមបញ្ជាក់ផងថាដើម្បីពួកដីលោនោះតាដីលោគួរមានទំហំប្រមាណអាចពួកដីលោបានហើយក្នុងកម្រិតមួយមួយតាគួរមានផ្លូវប្រមាណដែរត្រូវមានភ្លើងត្រូវមានទឹកត្រូវមានចរការខ្លងរឿងអីអានឹងបញ្ជាក់ច្បាស់ម៉ាត់ហ្មងអានឹងបានគេស្រួលធ្វើការបើយើងអត់ច្បាស់គ្នារស់ពិបាកដែរសម្រាប់អ្នកជំនាញសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកង៉ែតជូមានប្រសាសន៍ថាលោកមិនមានការព្រួយបារម្ភចំពោះវិធានការដែលក្រសួងទើបតែចេញប្រកាសនេះទេដោយថាដរាបណាការអនុវត្តប្រកបដោយតម្លាភាពគេថាតម្រូវឲ្យសុំអូខេអត់បញ្ហាប៉ុន្តែការបងថ្លៃបងកាក់អីហ្នឹងទីថាយើងមានសុំមាននីតិវិធីត្រឹមត្រូវមានដំណើរការត្រឹមត្រូវដែលមិនចំណាយពេលយូរពេកចឹងណាមិនកាយឡាយថាបតៃពេកចឹងណាហើយការបងបងវាមានតម្លាភាពមានន័យថាបរិវត្តតម្រូវឲ្យបងមកការសុំអស់ប្រហែលទារថា100ដុល្លារច្បាស់100ដុល្លារកុំឲ្យអាស្រ័យលើកម្ចីគាត់អ្នកទីចឹងណាបាទចំណាយមន្ត្រីជាន់ខ្ពស់ក្រុមហ៊ុនពុះដីលោលក់មួយដែលសុំមិនប្រាប់ឈ្មោះក្រុមហ៊ុនលោកពុននរាយល់ថាលោកមិនមានបញ្ហាអីចំពោះវិធានការរបស់ក្រសួងដែនដីតាមរយៈប្រកាសនេះទេព្រោះក្រុមហ៊ុនលោកតែងតែធ្វើតាមច្បាប់កំណត់ប៉ុន្តែលោកសំណូមពរឲ្យក្រុមហ៊ុនទាំងអស់គោរពច្បាប់ដូចគ្នានិយាយរួមទៅបើសិនច្បាប់បង្កើតមកយើងគោរពទាំងអស់គ្នាវាតែថាទីតាំងសេរីយើងគោរពទាំងអស់គ្នាទៅជាវិធានការយើងប្រឡងប្រជែងគ្នាដែរយុទ្ធខោបងតែមកយើងធ្វើគោរពទាំងអស់គ្នាទៅមិនឲ្យមានអ្នកគោរពម្នាក់មិនគោរពអ្នកមិនគោរពនៅធ្វើបានហ្នឹងទៅអ្នកគោរពងាប់តែអ្នកគោរពហ្នឹងអ្នកណាគោរពគោរពកាន់តែខ្លាំងកាន់តែឆាប់អាលីក្រុមហ៊ុនអាគេមិនគោរពនៅក្នុងគោរពទេគេលក់របស់បានស៊ូដល់ណាម្នាក់ទីគេចង់បានថ្លៃខ្ញុំបងយ៉ាងបានបោះស៊ូថ្លៃខាងខ្ញុំហ្មងហ្នឹងគឺដូចខ្ញុំមុននឹងលក់ខ្ញុំទៅបំបែកក្បាលដីបែកឡង់បែកអីຕ້ອງស្ដាប់ទុកស្ដាប់បែបយ៉ាងដែរ VOD មិនអាចសុំការឆ្លើយតបពីអ្នកនាំពាក្យទាំងពីររូបរបស់ក្រសួងដែនដីនគររូបនីយកម្មនិងសំណង់លោកសេងលូតនិងលោកឡារវុធបានទេនៅរសៀលនេះកាលពីម្សិលមិញក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ជំរុញឲ្យក្រុមហ៊ុនឬអ្នកពុះដីលោលក់តាមប្រកាសស្ដីពីការអភិវឌ្ឍដីដោយថាអាចនឹងត្រូវប្រឈមទណ្ឌកម្ម
មរហូតដល់អាចបញ្ជូនសំណុំរឿងទៅតុលាការយោងតាមប្រកាសថ្មីដែលបានចូលជាធរមានតាំងពីខែឧសភាកន្លងមកក្រុមហ៊ុនឬអ្នកដែលពុះដីឡូនឹងបានលើកស្លាកលក់មួយចំនួននៅមិនទាន់មានច្បាប់នៅឡើយទេក្រសួងជំរុញឲ្យអនុវត្តច្បាប់ដោយមានការសុំអនុញ្ញាតជាមុនសិនក្រសួងឲ្យដឹងដែរថាមានអ្នកមកសុំច្បាប់អនុញ្ញាតច្រើនហើយក្រសួងកំពុងជំរុញបន្ថែមទៀតដើម្បីជៀសវាងបញ្ជូនសំណុំរឿងបន្តទៅតុលាការបាទទស្សនវិជ្ជាព័ត៌មានជាតិចុងក្រោយនៅពេលនេះគឺនៅថ្ងៃពុធនេះសាលាដំបងរាជធានីភ្នំពេញបានសម្រេចកាត់ទោសមន្ត្រីនិងអតីតមន្ត្រីសមាគមអាត60ចំនួន5នាក់ឲ្យជាប់ពន្ធនាគារម្នាក់5ឆ្នាំតែការអនុវត្តត្រូវបានព្យួរមន្ត្រីអាត60មានលោកនីចរិយាលោកនីសុខាលោកណៃវងដាលោកយីសុកសាននិងលោកស្រីលឹមមូនីត្រូវបានអង្គភាពប្រជាងអំពើពុករលួយចោទប្រកាន់ពីបទសូកប៉ាន់សាក់សីតែកតិនទៅនឹងសំណុំរឿងដល់ជំរងចម្រាស់របស់អតីតមេដឹកនាំបកប្រជាងលោកកឹមសុខាមន្ត្រីខ្លងមើលសិទ្ធិមនុស្សទាំងនោះត្រូវបានតុលាការបង្គាប់ឲ្យឃុំខ្លួនបណ្ដោះអាសន្ននៅពន្ធនាគារព្រៃសអស់រយៈពេលជាង1ឆ្នាំទើបដោះលែងនៅក្រៅឃុំបណ្ដោះអាសន្នកាលពីចុងខែមិថុនាឆ្នាំ2017កន្លងទៅនៅថ្ងៃនេះសាលាដំបងរាជធានីភ្នំពេញបានប្រកាសសាលក្រមឲ្យមន្ត្រីទាំង5នាក់នោះជាប់ពន្ធនាគារម្នាក់5ឆ្នាំប៉ុន្តែទោសដែលនៅសល់ត្រូវបានព្យួរបាទលោកនៅនាងព័ត៌មានជាតិនៅពេលនេះចាប់តាំងប៉ុណ្ណេះបន្ទាប់ពីព័ត៌មានអន្តរជាតិលោកនៅនាងនឹងបានទស្សនាបទវិភាគមួយដែលសួរថាតើការកែតម្រង់រដ្ឋាភិបាលអាណត្តិថ្មីនឹងមានប្រសិទ្ធភាពឬទេព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយកញ្ញាតាន់សុមេធាប្រធានាធិបតីសហរដ្ឋអាមេរិកបានបញ្ជាក់ថាជំនួបរវាងលោកនិងប្រធានាធិបតីអរ៉ង់នឹងមិនមាននោះទេបើទោះបីជាទំនាក់ទំនងរបស់ប្រទេសទាំងពីរក្នុងពេលនេះកំពុងឡើងកម្ដៅខ្លាំងយ៉ាងណាក្ដីលោកដូណាល់ត្រាំប្រធានាធិបតីសហរដ្ឋអាមេរិកបានសរសេរលើបណ្ដាញ Twitter របស់លោកកាលពីម្សិលមិញថាទោះបីជាមានការស្នើសុំជួបគ្នាក៏ដោយក៏លោកមិនមានគម្រោងណាមួយដើម្បីជួបជជែកជាមួយនឹងប្រធានាធិបតីអរ៉ង់លោក Hassan Rouhani ឡើយលោកត្រាំបានបន្តថាជំនួបអាចនឹងមានក្នុងពេលណាមួយហើយលោកជឿជាក់ថាលោករូហានីជាបរិសុទ្ធម្នាក់ដែលគួរឲ្យស្រឡាញ់ប៉ុន្តែក្នុងសន្ទរកថាបើកមហាសន្និបាតអង្គការសហប្រជាជាតិលើកទី73ក្នុងទីក្រុងញូវយ៉កសហរដ្ឋអាមេរិកកាលពីម្សិលមិញលោកដូណាល់ត្រាំក៏បានរិះគន់មេដឹកនាំអរ៉ង់ធ្ងន់ធ្ងរថាមានមហិច្ឆតាទុកអាវុធនុយក្លេអ៊ែរលោកត្រាំក៏បានចោទអរ៉ង់ផងដែរថាជាអ្នកបង្កបញ្ហានៅក្នុងតំបន់មជ្ឈមបូព៌ាតាមរយៈការផ្ដល់ការគាំទ្រដល់ក្រុមយោធានៅក្នុងប្រទេសសេរីលេបាណុននិងយេម៉ែនលោកត្រាំក៏បានជំរុញឲ្យប្រទេសដតីទៀតចូលរួមជាមួយខ្លួនក្នុងការដាក់ទណ្ឌកម្មប្រឆាំងអរ៉ង់ផងដែរដោយសារតែពេលថ្មីៗអរ៉ង់បានចោទប្រកាន់អាមេរិកថាចង់ផ្ដួលរំលំរដ្ឋាភិបាលអរ៉ង់សប្តាហ៍ថ្ងៃទណ្ឌកម្មសេដ្ឋកិច្ចរបស់អាមេរិកប្រឆាំងនឹងប្រទេសអរ៉ង់នឹងចាប់ផ្ដើមនៅក្នុងខែវិច្ឆិកាឆ្នាំ2018ខាងមុខនេះជាការឆ្លើយតបក្នុងមហាសន្និបាតនោះដែរប្រធានាធិបតីអរ៉ង់លោក Hassan Rouhani ថាលោកក៏គ្មានបំណងថានឹងថតជាមួយលោក Donald Trump ផងដែរចំពោះបញ្ហាអាវុធនុយក្លេអ៊ែរលោក Hassan Rouhani បានលើកឡើងថាអាមេរិកទេជាអ្នកខុសព្រោះថាអាមេរិកជាអ្នកដើរចេញពីកិច្ចព្រមព្រៀងអន្តរជាតិឆ្នាំ2015ស្ដីពីនុយក្លេអ៊ែរប្រធានាធិបតីអរ៉ង់លោក Hassan Rouhani ក៏បានលើកឡើងថាទណ្ឌកម្មរបស់អាមេរិកដែលដាក់មកលើប្រទេសអរ៉ង់ជាភារវកម្មផ្នែកសេដ្ឋកិច្ចដែលប្រឆាំងខ្លួនហើយលោក Hassan Rouhani ក៏បាននិយាយឌឺដងទៅសហរដ្ឋអាមេរិកផងដែរថាសន្តិសុខពិភពលោកកំពុងតែទទួលរងការគំរាមកំហែងដោយសារតែការប្រព្រឹត្តរបស់ប្រទេសមួយចំនួនដែលមិនបានគោរពនៅច្បាប់និងស្ថាប័នអន្តរជាតិសហរដ្ឋអាមេរិកនិងអឺរ៉ង់កាន់តែមើលមុខគ្នាលែងត្រង់ថែមទៀតបន្ទាប់ពីមានការវាយប្រហារទៅលើក្បួនរបស់កងទ័ពអឺរ៉ង់កាលពីថ្ងៃទី22ខែកញ្ញាឆ្នាំ2018ដែលបណ្ដាលឲ្យទាហានអឺរ៉ង់ចំនួន25នាក់បាត់បង់ជីវិតនិងជាង70នាក់ទៀតរងរបួសទោះបីជាមានក្រុមភេរវកម្មមួយចំនួនចេញមុខ
ុខទទួលខុសត្រូវក៏ដោយក៏អរងនៅតែចោទថាអាមេរិកអារ៉ាប៊ីសាអូឌីតឬជាណាចក្រអារ៉ាប់រួមនិងអ៊ីស្រាអែលជាអ្នកនៅពីក្រោយទៅវិញជាការឆ្លើយតបអាមេរិកក៏បានបដិសេធការចោទប្រកាន់នេះហើយបានប្រាប់ទៅអរងថាគួរឆ្លោះកញ្ចក់មើលខ្លួនឯងទៅសន្តិសុខប្រទេសខ្លួនឯងសោះហេតុអ្វីបានជាបន្តប្រទេសដទៃទៅវិញបាល់លននាងទាំងរដ្ឋាភិបាលនិងរដ្ឋសភាសុទ្ធតែត្រូវបានបង្ការរួចហើយកាលពីដើមខែកញ្ញានេះបន្ទាប់ពីមានការបោះឆ្នោតថ្នាក់ជាតិកាលពីចុងខែកក្កដាកន្លងមកដែលត្រូវបានប្រកាសថាគណៈបកប្រជាជនកម្ពុជារបស់នាយករដ្ឋមន្ត្រីហ៊ុនសែនឈ្នះបានអាសនៈទាំងអស់នៅក្នុងរដ្ឋសភាខណៈដែលគណៈបកប្រឆាំងដ៏ធំនៅកម្ពុជាមិនត្រូវបានអនុញ្ញាតឲ្យចូលរួមប្រគួតប្រជែងនោះឡើយប៉ុន្តែសមាជិករដ្ឋាភិបាលថ្មីនឹងការតែងតាំងមនុស្សដ៏ច្រើនឲ្យកាន់តំណែងនានាបានក្លាយជាប្រធានបទនៃការចោទសួរថាតើកំណែទម្រង់រដ្ឋាភិបាលអាណត្តិថ្មីនឹងមានប្រសិទ្ធភាពឬទេបាទសូមទស្សនាបទវិភាគនេះដែលរៀបរៀងជូនដោយលោកសូជ័យឧត្តមនៅក្នុងកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីជាលើកដំបូងកាលពីថ្ងៃទី7ខែកញ្ញាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបដិញ្ញាថារដ្ឋាភិបាលថ្មីរបស់លោកនឹងបង្កើនការខិតខំប្រឹងប្រែងទ្វេដងដើម្បីជំរុញកំណែទម្រង់រដ្ឋបាលសាធារណៈឲ្យកាន់តែមានប្រសិទ្ធភាពជាងមុនហើយលោកក៏បានប្រាប់ទៅសមាជិករដ្ឋាភិបាលរបស់លោកឲ្យប្រឹងប្រែងទ្វេដងដូចគ្នាផងដែរនៅក្នុងអាណត្តិថ្មីនេះប៉ុន្តែសមាជិករដ្ឋាភិបាលថ្មីនឹងការតែងតាំងមនុស្សដ៏ច្រើនឲ្យកាន់តំណែងនានាបានคล้ายជាប្រធានបទនៃការជជែកអំពីប្រសិទ្ធភាពការងារកំណែទម្រង់ប្រព័ន្ធរដ្ឋបាលសាធារណៈរបស់រដ្ឋចាប់តាំងពីថ្នាក់ជាតិរហូតដល់ថ្នាក់ក្រោមជាតិនិងបន្ទុកនៃការចំណាយដ៏ធំរបស់រដ្ឋាភិបាលបញ្ជីសមាជិកគណៈរដ្ឋមន្ត្រីថ្មីកាលពីថ្ងៃទី5ខែកញ្ញាបានបង្ហាញថារដ្ឋាភិបាលថ្មីត្រូវបានដឹកនាំដោយបុគ្គលនយោបាយអាណត្តិមុនទាំងអស់ដោយពុំមានការផ្លាស់ប្ដូររដ្ឋមន្ត្រីនោះទេប៉ុន្តែគ្រាន់តែរដ្ឋមន្ត្រីមួយចំនួនត្រូវបានដំឡើងឋានៈទៅជាឧបនាយករដ្ឋមន្ត្រីឬក៏ទេសរដ្ឋមន្ត្រីតែប៉ុណ្ណោះបើទោះបីជាលោកហ៊ុនសែនបានថ្លែងថាក្បាលម៉ាស៊ីនរដ្ឋាភិបាលនៅអាណត្តិថ្មីនេះមានទំហំតូចក៏ដោយប៉ុន្តែចំនួនមន្ត្រីដែលកាន់តំណែងអនុរដ្ឋលេខាធិការរដ្ឋលេខាធិការទីប្រឹក្សាជំនួយការលេខាបានរីកធំឡើងពីមួយថ្ងៃទៅមួយថ្ងៃបន្ទាប់ពីមានការតែងតាំងជាបន្តបន្ទាប់នៅក្រោយការបង្កើតរដ្ឋាភិបាលអាណត្តិថ្មីព្រះរាជក្រឹត្យពីដាច់ដោយឡែកពីគ្នាដែលចុះថ្ងៃទី6ខែកញ្ញាតែមួយនោះបានបង្ហាញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើទៅព្រះមហាក្សត្រឲ្យតែងតាំងមនុស្សដល់ទៅ243រូបឲ្យកាន់តំណែងជារដ្ឋលេខាធិការនៅតាមបណ្ដាស្ថាប័ននិងក្រសួងនានានិងស្នើតែងតាំងមន្ត្រី391នាក់ទៀតជាអនុរដ្ឋលេខាធិការនៅស្ថាប័ននិងក្រសួងនានាជាងនេះទៅទៀតលោកហ៊ុនសែនក៏បានស្នើនឹងតែងតាំងមនុស្សដល់ទៅ277នាក់ទៀតឲ្យធ្វើជាទីប្រឹក្សាជំនួយការលេខានិងសមាជិកក្រុមពិធីការស្ថិតនៅក្នុងខុទ្ទកាល័យរបស់លោកចាប់តាំងពីថ្ងៃទី14រហូតដល់ថ្ងៃទី18ខែកញ្ញាកន្លងមកនេះក្រៅពីតួនាទីជាទីប្រឹក្សាជំនួយការលេខានិងសមាជិកពិធីការហើយនោះមនុស្សទាំងនោះក៏ទទួលបានឋានៈចាប់ពីប្រធាននាយកដ្ឋានរហូតដល់ទេសរដ្ឋមន្ត្រីផងដែរមកដល់ថ្ងៃទី22ខែកញ្ញាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានស្នើតែងតាំងមនុស្សដល់ទៅ207នាក់ផ្សេងទៀតឲ្យកាន់តំណែងជាទីប្រឹក្សារដ្ឋាភិបាល
ដោយមានឋានៈចាប់ពីអនុរដ្ឋលេខាធិការរហូតដល់ឋានៈឧបនាយករដ្ឋមន្ត្រីបើសរុបបញ្ចូលគ្នាមកមនុស្សយ៉ាងតិច1118នាក់ហើយត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្នើតែងតាំងឬក៏លោកតែងតាំងដោយផ្ទាល់ឲ្យកាន់តំណែងនានាចាប់តាំងពីក្រោយការបង្កើតរដ្ឋាភិបាលអាណត្តិទី6នេះកាលពីថ្ងៃទី7ខែកញ្ញាមនុស្សក្រុមអ្នកឃ្លាំមើលបញ្ហាសង្គមបានបង្ហាញក្តីបារម្ភអំពីកំណើនបន្ទុកចំណាយរបស់រដ្ឋាភិបាលនិងកំណើនបន្ទុកពន្ធលើពលរដ្ឋបន្ទាប់ពីមានការតែងតាំងមនុស្សដ៏ច្រើនបែបនេះជាបន្តបន្ទាប់ខណៈដែលពួកគេក៏បានចោទសួរអំពីប្រសិទ្ធភាពការងារនៃកំណែទម្រង់របស់រដ្ឋាភិបាលផងដែរនាយិកាអង្គការសិលកាអ្នកស្រីធីតាខឹសបានលើកឡើងថាបញ្ហានេះមិនត្រឹមតែជាបន្ទុកបន្ថែមលើទំហំចំណាយរបស់រដ្ឋនៅក្នុងអាណត្តិទី6នេះប៉ុណ្ណោះទេប៉ុន្តែវាក៏ជាបន្ទុកបន្ថែមសម្រាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងការដឹកនាំផងដែរខណៈដែលអ្នកស្រីមើលឃើញថាលោកនាយករដ្ឋមន្ត្រីបានព្យាយាមបែងចែកអំណាចនិងតួនាទីដល់មនុស្សជាច្រើនដែលគ្រប់គ្រងរូបលោកជាបន្ទុកបន្ថែមវាមិនមែនគ្រាន់តែបន្ទុកបន្ថែមក្នុងគ្រឿងអស់ប្រាក់ខែទេខ្ញុំថាជាបន្ទុកបន្ថែមក្នុងការគ្រប់គ្រងរបស់គាត់គឺជាបន្ទុកបន្ថែមដែរអញ្ចឹងទៅចែកអំណាចចែកទីនីតិហើយចែកប្រាក់ខែទៅតែក្នុងការគ្រប់គ្រងនិងក្នុងការទទួលខុសត្រូវនឹងមានបញ្ហាជាតិនៅបញ្ហាដោយសារបើថាបើយើងនិយាយអំពីក្បួន management ណាគ្រប់គ្រងចក្រណាច្រើនពេកអញ្ចឹងវាមានការប្រចាំគ្នាប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយ៉ងកំអេងបានបង្ហាញភាពភ្ញាក់ផ្អើលរបស់លោកចំពោះកំណើនចំនួននៃការតែងតាំងមនុស្សដ៏ច្រើនបែបនេះដែលលោកថាវានឹងបង្កើនទំហំចំណាយថវិការដ្ឋកាន់តែធំពីសំណាក់រដ្ឋាភិបាលនៅក្នុងអាណត្តិទី6នេះមន្ត្រីសង្គមស៊ីវិលរូបនេះបានលើកឡើងបន្ថែមថាលោកសង្កេតឃើញថាមន្ត្រីជាច្រើនដែលត្រូវបានស្នើតែងតាំងឬក៏តែងតាំងដោយលោកនាយករដ្ឋមន្ត្រីដោយផ្ទាល់នោះសុទ្ធតែជាបុគ្គលនយោបាយខណៈដែលលោកចង់ឃើញការតែងតាំងមន្ត្រីបច្ចេកទេសច្រើនជាងការតែងតាំងមន្ត្រីនយោបាយបញ្ហាការតែងតាំងមនុស្សច្រើនមិនអាចកំណត់អំពីប្រសិទ្ធភាពទេបាទការតែងតាំងអ្នកជំនាញការអ្នកដែលអាចមានសមត្ថភាពទៅប្រកបដែលទៅធ្វើកិច្ចការនោះអានោះបានអាចទៅធ្វើឲ្យការងារមានវាបានប៉ុន្តែយើងឃើញថាវាចំនួនមនុស្សច្រើនហើយមនុស្សនោះគាត់តែមនុស្សមានសមត្ថភាពមិនទេប៉ុន្តែបើសិនជាមនុស្សនោះគាត់អត់ទៅមានជំនាញដើម្បីទៅជួយទៅលើវិស័យផ្សេងៗទៀតនេះជាការខាតបង់ដែរបាទកាលពីអាណត្តិទី5កន្លងមកសមាជិកក្បាលម៉ាស៊ីនដឹកនាំរដ្ឋាភិបាលនិងសមាជិកទីប្រឹក្សារដ្ឋាភិបាលនិងមេដឹកនាំនៅស្ថាប័នអតីតទៀតមានចំនួនដល់ទៅ 2,500 នាក់ចំណាយឯទំហំនៃការចំណាយបានកើនឡើងបន្ថែមទៀតចាប់តាំងពីឆ្នាំ2017មកបន្ទាប់ពីរដ្ឋាភិបាលបានសម្រេចដំឡើងប្រាក់ខែសមាជិករដ្ឋាភិបាលទីប្រឹក្សានិងជំនួយការកាលពីចុងឆ្នាំ2016នោះទំហំនៃការចំណាយថវិកាជាតិត្រូវបានបង្កើនជារៀងរាល់ឆ្នាំដោយបានកើនឡើងពីចំនួនជាង 4,300 លានដុល្លារនៅឆ្នាំ2016មកដល់ចំនួនជាង 5,000 លានដុល្លារអាមេរិកនៅឆ្នាំ2017ហើយសម្រាប់ឆ្នាំ2018នេះទំហំចំណាយថវិកាជាតិបានកើនឡើងដល់ជាង 6,000 លានដុល្លារបាទលោកអ្នកនាងមុននឹងបញ្ចប់កម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗដែលមានដូចតទៅ
បាទគណៈបកកណ្ដាលអំណាចនៅតែបង្ហាញឆន្ទៈថាខ្លួនកំពុងអនុវត្តតាមគោលការណ៍ប្រជាធិបតេយ្យដ៏ពេញលេញមួយតាំងពីដើមរៀងមកគណៈក្រមប្រទេសលោកសេរីកំពុងដាក់សម្ពាធករណីនេះអ្នកតាមដានរំលឹកថាអ្នកនយោបាយខ្មែរគួរតែចេះទទួលស្គាល់ការពិតហើយស្វែងរកដំណោះស្រាយនយោបាយដើម្បីបញ្ជៀសកម្ពុជាពីទណ្ឌកម្មអន្តរជាតិបាទសហរដ្ឋអាមេរិកបានជំរុញទៅកាន់អ្នកវិនិយោគខ្លួនចិត្ត20ក្រុមហ៊ុនឲ្យសម្លឹងពីឱកាសវិនិយោគលើវិស័យកសិកម្មនៅកម្ពុជាខណៈមើលឃើញថាកសិកម្មកម្ពុជាបានងើបឡើងបន្តិចហើយក្រុមហ៊ុនខ្លួនអាចជួយកសិកម្មប្រទេសនេះឲ្យខ្លាំងក្លាបានរដ្ឋាភិបាលកម្ពុជានិងអ្នកធ្វើការផ្នែកកសិកម្មគាំទ្រចំពោះការវិវត្តថ្មីនេះបាទនៅថ្ងៃនេះសាលាដំបងរាជធានីភ្នំពេញបានសម្រេចកាត់ទោសមន្ត្រីនិងអតីតមន្ត្រីអាត6ចំនួន5នាក់ឲ្យជាប់ពន្ធនាគារម្នាក់5ឆ្នាំតែការអនុវត្តត្រូវបានព្យួរមន្ត្រីអាត6មានលោកនីចរិយាលោកនីសុខាលោកណៃវងដាលោកយីងសុកសាននិងលោកស្រីលឹមមូនីត្រូវបានអង្គភាពប្រជាងអំពើពុករលួយចាប់ខ្លួនចោតពីបទសូកប៉ាន់សាក់សៃតាក់ទិនទៅនឹងសំណុំរឿងដោះចម្រងចម្រាស់របស់អតីតមេដឹកនាំបកប្រជាងលោកកឹមសុខាបលននេះជាទីមេត្រីកម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD ដែលបានផ្សាយជូនទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទសូមអរគុណសូមជម្រាបលា